គឺខ្សែផ្សិតចំណែកឯអាយុក្រោម18ឆ្នាំគឺមកក្រុងតណាងខេត្តតកៅប៉ះជាមួយនឹងក្រុងខេត្តកំពង់ចាមជាមួយល្ងាចឯណោះគឺប៊ីកបាទមកជួសាណាខីមទប់មួយបាទនួនបរិយទៅឲ្យមាត់សមែលមាត់សមែលតម្លាក់ឲ្យម៉ាត់ជូអូសាចូលបាទការបញ្ជូនយ៉ាងល្អដោយម៉ាត់សមែលបាទខ្លីខ្លីម៉ាត់ជូអូសាបន្ថែមបន្តិចបាទបាល់ក៏បញ្ចូលសំឡាញ់ទីបានយ៉ាងល្អមែនទែនបាទរូបភាពយឺតយឺតកន្លែងនេះគឺម៉ាត់សមែលតម្លាក់មកអូសាអូសាប្រើបច្ចេកទេសអត់បាច់ចំណាយកម្លាំងទាត់ច្រើនទេបាទគ្រាន់តែរុញបាល់បន្តិចបាទសំឡាញ់ទីក៏ចូលតែម្ដងបាទទាត់ល្អចង់ប្រហែលអេដមីនច័ន្ទហើយចន្ទាសួរចន្ទាដែលទំដោចូលនៅក្នុងវគ្គទី1ចំនួនក្លាក់បាទលើកទៅហើយកន្លែងនេះបាទម៉ាត់សមែលសមែលកាត់ទៅហើយក៏ទាត់ផ្ដាច់ពីជ័យចត្រាហើយក៏ទាត់បន្ថែមទៀតអ្នកចាន់ទីថាចាន់ទីហើយក៏អូសាចូលបាទមួយគ្រាប់ទៀតហើយពីម៉ាត់ឈូអូសាបាទបន្ថែមបាទរូបភាពយឺតៗកន្លែងនេះបាទព្យាយាមជួយដែរបាទរូបភាពកន្លែងនេះគឺចត្រាទាត់ទៅទៅនឹងខ្សែការពារហើយបាទម៉ូម៉ូទាត់ទៅអ្នកចាំទីថាចាំទីផ្ទះអូសានៅពីមុខហ្នឹងបន្ថែមបញ្ចូលទីបានសម្រេចបាទអូទៅជាបន្តបយសែនចាប់ទាញបាទពីខាងយុវជនបាទីបាទម៉ាត់ជូអូសាទៅទៀតអាចបាហេតត្រិកអត់ចូលហេតត្រិក3គ្រាប់ម្នាក់ឯងសម្រាប់ម៉ាត់ឈូអូសាបាទ3គ្រាប់ហើយបាទសម្រាប់អូសាបាទល្អមែនទែនបាទសម្រាប់អូសាបាទប្រើចង្វាក់ខ្លីៗរុញមកស្លាប់ខាងស្ដាំណាខីមណាខីមទៅហើយខ្លីៗជាមួយនឹងមិនទ្រមក្រុមមកស្លាប់ខាងឆ្វេងអៀនពិសីពិសីរុញមកឲ្យបាទមិនទ្រមក្រុមលេខ8បាទគឺសន្តិសន្តិមកសម្បត្តិសម្បត្តិទៅបាទធីលៀងបាទសុភ័យតោះពិសីទៅធីលៀងធីលៀងទៅឲ្យឱកាសកន្លែងនេះធីលៀងធីលៀងចូលបាទធីលៀងកັບ1 2ល្អមែនទែនបាទតួលប្រកបដោយទំនុកចិត្តបាទទៅលើសំឡាញ់ទីរបស់អគ្គស្នងការដ្ឋាននគរបាលជាតិរូបភាពយឺតៗសារជាថ្មីកន្លែងនេះបាទកັບ1 2កັບហើយក៏បាទប្រាក់មនីវិរុនតែម្ដងបាទរូបភាពយឺតៗកន្លែងនេះបាទល្អមែនទែនសម្រាប់ធីលៀងលែឲ្យម៉ូម៉ូមេកសុនបាទគឺម៉ូម៉ូទាត់ពីចង្អាយបុកបកោទីបាទក៏ព្យាយាមបន្ថែមបាទអត់មាននរណាអ
ាទប្រចាំគ្នាបាទហើយដូចអត់យល់គាត់ដែរបាទកន្លែងនេះមើលមើលបាទនេះម៉ូតាត់ទៅហើយកន្លែងថាចន្ទធីកន្លែងវែងបាទកន្លែងទៅផ្លឹកហើយក៏មកបន្ថែមបានសម្រាប់មករូបភាពឡងទៀតបាទមិនអស់ចិត្តដែរសម្រាប់ថាចន្ទធីមកបន្ថែមលើសួរចន្ទាបាទ4-1បាទទៅហើយបានក្លបបាល់ក៏បកកានអាកាសឲ្យអូសាទាត់គ្រាប់ទី4និងជាគ្រាប់ទី5នៅក្នុងការប្រកួតនេះបាល់បាល់ទាត់ជាតិបាទទី1បាទសូមអរគុណដល់បងប្អូន